bình chất tay bóng môi bình chất tay bóng môi ជួបជាមួយនឹងតារាចម្រៀងវីប្រដាក់ស៊ិនចាដែលជាអតីតបេក្ខភាពនៅក្នុងកម្មវិធី The Voice Cambodia បាទចောင်းសំដែងសំណាតិចមើសុខសប្បាយទេលះតាំងវិចូលមកចូលវីប្រដាក់ស៊ិនបាទជំរាបសួរចាកូនគេធំធើចាសុខសប្បាយធម្មតាបងចាហើយឥឡូវនេះចេញបានប៉ុតអីវីប្រដាក់ស៊ិនលះចាតាមតាចេញជាប៉តចាពីរប៉តទេតែនៅចាបន្តទៀតចិត្តចេញទៀតហើយអញ្ចឹងបងប្អូននៅចាំបានមនីលះអត់គាត់ចូលកម្មវិធីអី บ่าการนั้นกาปลองខ្ញុំចាំបានដូចជាជាបត់អីគេកូលាន់ប៉ៃលិនណាចាបកូលាន់ប៉ៃលិនអូចង់ស្ដាប់ទេចង់ស្ដាប់គាត់ជាងគងទីអត់ទេអូខេឥឡូវសុំមកឃ្លៀរពីឃ្លៀរណាហើយបន្តមកចាន់ថនចាំបានចាំរៀបអូខេឥឡូវថាសុំឲ្យខាងលក្ខបាទកូលាន់ប៉ៃលិនយើងដឹកអនុស្សាវរីយ៍តិចមួយពីរបីយុំមិញភ្លៀងធំខ្ញុំយំទល់ភ្លៀងនឹកឡើងអួលឈើ ព្រលឺសពក៏ដើមឆ្នាំក៏បបៃលិននន្ទាជេខ្ញុំថាម្ដេចចិត្តខ្ញុំហ៊ានរៀបការចោលគូចា
จ้าอ๋อพระอัตรประทามอกีเอกองเป็ดส้มเนี่ยอ่านัดมอสิกาแมนเปิดแต่จัดมันเพลงจองปีอ๋อมาเนี่ยต้องส่องสากาชาวบอดมันเนี่ยนั่งบ่าประทามจ้อสิกาแมนมาตายเมื่อมือโกนกับล้อหันเอาไว้โอเคอะไรรุมเลิกค้างไปกับจุนในขนมการเวทีแคมบูเรียนไอดอล จันทร์ทอนกาลในขนมไงพิจุมกาลนั่งเลยสัปดาห์ที่ปั๊มปี้จอมพิจุมเชียงมอดได้จันทร์ทอนกันนั่งอ๋อยังทะเลบาดไรอ๋อวันใต้เป็นครอบเชียงปัดโบราณนี่ปากอันนั้นปัดปีดามโบราณดาวจมโนไปจมโนไปเล่นจมโนไปเล่นนี่ก็ไปเล่นได้ไหมยังอ่ะจ้าอ๋อยังทะเลปั๊มปี้นั่งไงใหญ่เล่ใหญ่เล่แม่ทะเลนี่ก็ใหญ่ครับมันปลาเปล่านั่งมันท้าเยอะมันเบื่อเคยสำนางมันนู่นจ้าปลาแล้วเมื่อสมจมโนไปเล่นนะอ๋อม
ខ្មៅអត់មានខ្មៅទេណាបងហៅភ្លៀងមកអីបោះឈៀងនេះបងតាប៉ាត់យើងចាំមនុស្សម្នាក់ពិបាកណាស់បងបាទប៉ុន្តែមេអត់ខ្មៅទេណាមេចាប់ជាអត់ខ្មៅទេអត់ខ្មៅទេបងមិនរត់ឡើយសាយក៏ឡើយចាំមិញនេះគ្រាន់តែចន្ទនចាប់ដើមជៀងភ្លៀមលាក់ចាប់ដើមភឺសបុលដែរថៃបាច់បាច់ចាំភឺសបុលថៃថៃបានភឺសបុលចឹងក៏លួចពេចចឹងព្រឺឡើងហ្មងដងហ្នឹងអូយបាទឥឡូវសុំឲ្យមនីរៀបដងមនីរៀបចាការសប្រាទី7ដូចជាបត់មានចា
tụm tụm chong chong sđap hay bông bồn. Ơ tiệt đai chum ni riêng mươi. Ơ con mới dương sạc mới mà. 1 2 3 Nực khơn phka ktum khmum sôm sko khlân ơi ơi sko khlân. Ca ẻ so so bân srup srong mia chân mân skop chân da. Mà lúc chơi chùa chiếp tôn tìm sô ria sôm dốc ca ẻ xa kra krom rung kha sđap lên chi vật. Ô sờ lên ba sờ lên sang tật smile khi nhau mai bên đi tiệt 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 nè cho tao bị lơ chạ gỗ mục ê. Ok à lời ô con nó riêng nha ba lời miền ấy cho nó dễ tự can bom ôn ngày đi ngày tì phí cho ngày อ้อมบกจ้าจังมีอะไรจังใหญ่ๆเรียดบาดในថ្ងៃนี้ផងដែរគឺថ្ងៃបាទបន់អំទូកទី2គឺថ្ងៃអ้อมបកបាទសំពះប្រខែនៅប្របៃនីខ្មែររបស់យើងបាទក៏សូមអរគុណទៅដល់បាទបងប្អូនពុកម៉ែទាំងអស់ដែលបានគ្រប់អញ្ជើញបាទមកទេសនាផ្ទាល់នៅទីនេះបាទក៏ដូចជាបាទសូមផ្ញើជូនបាទចម្រៀងទី2បាទបាទទៅដល់បងប្អូនទាំងអស់គ្នាបាទប៉ាម៉ាក់និយាយចំបាទបងប្អូនពុកម៉ែទាំងអស់ដែលស្គាល់មីមនីរីទាំងអស់គ្នាផងដែរអរគុណ បាទអរគុណកូនចានបាទចុះអ្នកអត់ស្គាល់ដល់ស្ដាប់ទេអ្ហាស្គាល់ទាំងអស់ហ្នឹងស្គាល់ទាំងអស់យាយឲ្យចំបាទគឺឲ្យស្គាល់ទាំងអស់តាយាយមិនចំបាទយាយបែបប្រឆិតយាយបែបប្រឆិតតាឥឡូវសុំលាក់ដងលាក់ណាបាទចាអរគុណជារំងនេះខ្ញុំក៏សុំចាអរគុណជាខ្លាំងចំពោះចាឪពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលចំណាយពេលវេលាចាគាត់មកចូលរួមច្រើនមែនតែន ចាឲ្យស្ទះខ្លាំងបងប្អូនដើរមកហ្មងចាខ្ញុំឲ្យដើរបាទចាដើរតាំងពីណាពីនេះមកព្រោះមនុស្សគាត់ច្រើនចាចាឲ្យក្នុងចារដូវចាអ៊ំទូកចាអ៊ំបុកសំពេះប្រខែនេះខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់
จ้าอ๋อมีสุขภาพល្អจ้ารถตู้ตีนมีบ้านก็ได้ช่วยធ្វើដំណើរទៅណាមកណាមានសុខភាពល្អហើយផ្ញើជូនដល់ពុកម៉ែបងប្អូនទាំងអស់ហើយនិងប៉ាម៉ាក់នាងខ្ញុំដែលកំពុងទស្សនានៅខេត្តបាត់ដំបងស្រុកកំរៀងក៏ដូចជាបណ្ដាខេត្តនានានឹងចាស់ទីនេះផ្ទាល់ផងដែរអរគុណផងដែរចា៎ចាអរគុណចាចាសន្តានវិញសន្តានផ្លៀមអស់សំណើចផ្លៀមហ្មងអស់សំណើចនឹងសំឡេងខ្លួនឯងហីថៃ អូនឹងសូមសម្លេងសាច់នៅឃើញបាត់មួយចាបាត់នេះបងបាត់កូនកាត់បីសាចាសម្លេងសាច់ចឹងឡើយនឹងអត់ទេបាត់ខ្ញុំសឡងណាពេលប្រឡងឬសូមមានវាក់មួយដែលចន្ទន់លើកយកបាត់ចម្រៀងមួយបាត់របស់ចានឹងហើយបាត់ចម្រៀងអ្នកស្រីប៉ែនរ៉នហ្នឹងហើយចាចេញមកសើចសើចបងណាហើយ ខ្ញុំសើចតែកន្លែងសើចហ្នឹងណាមួយស្ដាយរបស់ខ្ញុំចាមួយពីរបីហាខ្ញុំសើចដូចគាត់ខ្ញុំស្រឡាញ់បាត់នឹងនៃសាសើចចាធ្វើឲ្យមានភាពតាក់ទាញហើយដោយថាយើងធ្វើអស់ពីចិត្តរបស់យើងណាប៉ុន្តែអត់អីណាចាខ្ញុំអត់អីទេខ្ញុំថ្ងៃនេះអត់ជា ខ្ញុំសើចចឹងទៅដោយបងមួយនឹងមុខដូចនៅណាបងបងមួយក៏សើចចឹងដែរសលេងចឹងបាទអរគុណច្រើនណាស់ចឹងនៅរយៈបន្តទៀតនឹងមានតារាចម្រៀងជាច្រើនទៀតសុំតិចសិនបងនាងខ្ញុំក៏សូមគោរពអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ Meas HDTV ចាដែលបានបង្កើតកម្មវិធីខេមរៀនអាយដលទើបបាននាងខ្ញុំមានមុខនៅថ្ងៃនេះហើយពុកម៉ែបងប្អូនស្គាល់នាងខ្ញុំនឹងគាំទ្រនាងខ្ញុំច្រើនចាធ្វើឲ្យនាងខ្ញុំមានការរវល់ខ្លាំងស្ទើរតែរឹកសម្លេងច្រៀងលែងការហើយនឹង នឹងមានឱកាសបានឈរនៅទីកន្លែងនេះចានាងខ្ញុំមិនដែលនឹកស្មានទេចាពីដើមឡើយមុនខេមបូឌៀនអាយដលហ្នឹងគាត់ដេកច្រៀងនៅផ្ទះហើយអត់ទាន់មានមុខទេគាត់ដេកច្រៀងឥឡូវឈរច្រៀងមុខមានប៉ុន្តែគាត់ថាអត់ទាន់ដឹងថាយើងមានសមត្ថភាពប្រព័ន្ធម៉ាន់បញ្ចេញឲ្យគាត់ដឹងចាបាទស្មានហោះពីដើមឡើយមុនខេមបូឌៀនអាយដលហ្នឹងគាត់ដេកច្រៀងបាទអរគុណណា ចាអរគុណច្រើនសំទោសបាទអរគុណមកពីកម្មវិធីសុំពេលញ៉ាសម្រាប់បន្តិចសិនដល់សូត្រដៃជូនអន្តរជាតិ